រភឹកមានក្តីមហន្តរាយឬក៏ក្តីប្រោះប្រាស់នៅក្នុងគ្រួសាររបស់ខ្លួនឯងឲ្យទៅគិតគូររឿងខ្លួនឯងទៅណាព្រោះការដែលយើងតាមដានរឿងរបស់មិនថាខ្ញុំមិនថាទៅតាមដានរឿងក្នុងសង្គមនេះវាខាតទេចង់និយាយចេះយើងជាមនុស្សមួយយើងត្រូវតែធ្វើអ្វីឲ្យល្អសម្រាប់ខ្លួនឯងសិនចាំយើងមកប្រាប់គេឬក៏យើងចេញคลิปឬក៏យើងធ្វើជាคลิปណាមួយចែករំលែកហើយព្រោះអ្នកខ្លះគាត់អត់ទាន់មានអីទេតែចូលមកដល់គឺតែជេរយើងបចោយើងហើយសួរតែខ្ញុំខុសអីគ្រាន់តែខ្ញុំស្រឡាញ់លោកឪនឹងខុសដែរហើយមិនមែនម្ដងណាម្ដងជាពីរដងឥឡូវនេះដូចចូលលើកទី3ទៀតតែនេះហើយដល់ទៅពេល ថាយើងថាផ្ទុះថ្ងៃ25ឥឡូវមិនដល់ថ្ងៃ ដល់25ឥឡូវចេញមួយរឿងមក ចេញរឿង តាំងពីអ្នកមីងអឺស៊ីណាចាលោកពូភ័យវណ្ណៈនិងរឿងជាច្រើនទៀតវាធ្វើឲ្យខ្ញុំទៅជាជនរងគ្រោះវិញតាមពិតខ្ញុំចង់ប្រាប់ថាកុំឲ្យមកយកពេលវេលានោះមកនិយាយតាមពួកខ្ញុំពេក ខ្ញុំទាំងពីរនាក់នេះខ្ញុំធ្វើអីអ្នកទាំងអស់គ្នាឥឡូវខ្ញុំ ហើយ ធ្វើ សារព័ត៌អីអ្នកទាំងអស់គ្នា មានលាបពណ៌ទៅជាខ្ញុំហ្នឹងអ្នកណាប្រមាថទៅជាលោកឪហ្នឹងធ្វើឲ្យគេហ្នឹងទៅកើតជាសង្គ្រាមលើកទី3ឯណាអីក៏ខ្លាំងខ្លាំង ខ្ញុំនឹងស្អីគេឥឡូវមើលមកខ្ញុំស្អីគេ ហើយ វាអស់ចាអី ហើយចង់និយាយចង់វាហាក់ដូចជាលាបពណ៌និងទម្លាក់កំហុសមកលើពួកយើងក្នុងនាមតែពួកខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទៅធ្វើរឿងសេចក្តីល្អអាណាបតិសមាធិដើម្បីជួយបន្សាបនៅរឿងអាក្រក់ដែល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 កំពុងតែកើតឡើងមកខាងមុខនេះហើយមិនមែនតែប្រទេសយើងណាគ្រប់ប្រទេសយើងមើលស្ថានភាពទៅវារឿងដល់ណាហើយកុំមកខ្វាយខ្វល់នឹងរឿងឯកជនរបស់ខ្ញុំពេកវាទៅជាខ្ញុំនេះអ្នកណាប្រមាថលោកឪហើយខ្ញុំលោកឪធ្វើឲ្យកើតសង្គ្រាមកើតកលយុគហើយវាទៅជាមានអ៊ំបងស្រីមួយណាថាគូស្នេហ៍ខ្ញុំជាគូស្នេហ៍ចង្រៃគួរតែនិរទេសចេញពីប្រទេសពធពាក្យហ្នឹងក៏គាត់និយាយចេញមកដែរខ្ញុំអត់ជល់នេះចាពួកខ្ញុំនេះហើយខ្ញុំក៏ស្អប់ប្រទេសនោះដល់ថ្នាក់ហ្នឹងហើយខ្ញុំក៏មានរឹតអស់ចាសម្បើម្លេះទៅដល់ថ្នាក់ចង់ឲ្យធ្វើជួសភ្លៀងបានតាមអំពើចិត្តអញ្ចឹងមែនវាវាអយុត្តិធម៌សម្រាប់ខ្ញុំខ្ញុំដល់ចឹងខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើការងារសង្គមមួយទេព្រោះអ្វីដែលខ្ញុំចេតនាចង់ឲ្យអ្នកទាំងអស់គ្នាទៅរកកន្លែងដែលសុវត្ថិភាពឬក៏កន្លែងណាដែលមានស្បៀងមានអីហូបចុកត្រឹមត្រូវទៅព្រោះយើងមើលអត់ឃើញទេអ្វីក៏យើងមើលអត់ឃើញដែរណាលោកឲ្យបង្ហោះតាំងពីថ្ងៃ13ខែ5ឥឡូវយើងមើលទៅព័ត៌មានឥឡូវវាចេញអីមកខ្លះហើយហើយសួរថាខ្ញុំដឹងហើយតើឬក៏ខ្ញុំទៅចង់ទៅទៅធ្វើរឿងអីអញ្ចឹងមែនអត់ទេគ្មានចេតនាណាទៅចង់ទៅធ្វើអញ្ចឹងទេតែអ្នកទាំងអស់គ្នាយល់ខុសនៅនៃការរបស់លោកឪនិង caption របស់ពួកខ្ញុំវាទៅជាពួកខ្ញុំមើលមកជាអ្នករងគ្រោះចង់មានចេតនាឲ្យទៅប្រទេសជាតិមួយហ្នឹងទៅជាបែបហ្នឹងអានេះខុសខ្លាំងវាទៅជារឿងអូយ នេះគឺជា ខ្ញុំសុំបដិសេធមកទទួលយកបានទេ នេះគឺជាការបាត់បង់នៅតម្លៃគុណធម៌វប្បធម៌ទំនៀមទម្លាប់ក្នុងនាមយើងជាខ្មែរច្រើនណាស់ដែលខ្ញុំទាំងពីរនេះអត់បានធ្វើរឿងអីសម្រាប់អ្នកណាម្នាក់ទៅជេរប្រមាថឬក៏ទៅតាមតាមរឿងបកគលណាមួយទេខ្ញុំប្រកាសណាទាំងពីរបង្ហោះតែពីរនាក់ តែធ្វើទៅបង្រៀនការអានាបសតិសមាធិធ្វើម៉េចដើម្បីឲ្យខ្លួនឯងមានសេចក្តីសុខមានធម៌ពលល្អណាព្រោះតែយើងពីរនាក់តតែសមាធិតែពីរនាក់យើងជួយគេ ទៅពីណាធ្វើរឿងអាក្រក់ប្រមាថជេរបចោពៀនមានអីកុំ កុំទៅខ្វល់ ខ្វល់ មិនបាច់ទៅឈឺក្បាលអីទេ បែរជាមានសារព័ត៌មានចុះមកបំភ្លឺពាក្យខ្ញុំប្រកាសណាទាំងពីរសិតតែស្អីស្អីណានៃនោះ ពាក្យនេះគឺខ្ញុំទទួលយកបានខ្ញុំសូមមិនទទួលយកហើយសូមឲ្យពិនិត្យមើលថ្ងៃទី13ខែ5លោកឪសរសេរបែបណាអត់មានតាក់ទងជាមួយនឹងរឿងអស់ទាំង ណា នេះឡើយ សង្គ្រាមស្អីណានៃអូសង្គ្រាមផ្ទុះអាណាវាយគ្នានៅប្រទេសណាពាក់ព័ន្ធ ជាប់លោកឪដែរចឹង ខ្ញុំដែរវាអត់ត្រូវរឿង សាហាវហ្មងលោកឪ លោកឲ្យលោកអញ្ចឹង ស្ដាប់ហើយពិចារណាបងប្អូនបងប្អូនអរគុណច្រើន អញ្ចឹងទេក៏សូមឲ្យណែពុកម៉ែអ៊ំពូមីងលោកយាយលោកតាដែលកំពុងតែតាមតាមរឿងជីវិតឯកជនរបស់ខ្ញុំពិសេសញ៉ាំម្ដាយចិត្តធွာហ៊ុនស៊ីណាតហើយនឹងណែលោកផៃវណ្ណៈណាក្នុងនាមលោកជាសារព័ត៌មានលោកគួរតែចូលពិនិត្យមើលមើលអត្ថបទខ្ញុំសិនព្រោះខ្ញុំអត់ដែលពាក់ព័ន្ធអីនឹងលោកទេលោកកុំទាន់ជឿមនុស្សដែលដែលចាក់ចុចទៅលោកហើយ ខ្ញុំខ្ញុំ មកមើលមនុស្សល្អបែរជាទម្លាក់កំហុសទាំងទាំងអយុត្តិធម៌បែបនេះណាមើលខាប់សិនខ្ញុំសិននេះរឿងរឿងជីវិតឯកជនរបស់ខ្ញុំតាំងពីអ្នកនេះវាផ្ទុះពីរលើកហើយអឺជុំទី2នេះមនុស្សជាច្រើនដែលបានចូលមកវាយប្រហារប្រមាថខាត់បងធ្លាក់ចុះនៅគុណភាពតម្លៃវប្បធម៌ជាតិណាអញ្ចឹងហើយបានជាខ្ញុំតាំងពីអ្នកបារម្ភថាណាមិនត្រូវចំណាយពេលវេលាមកតាមដានរឿងជីវិតឯកជនរបស់ខ្ញុំទេ ពេលខ្លះខ្ញុំទៅសេចម្រៀងបង្ហោះតែពីរនាក់ក៏នាំគ្នាចូលមកជេរខ្ញុំណាខ្ញុំអត់បានធ្វើអីអ្នកណាទាំងអស់ហើយខ្ញុំក៏មិនដែរតាមតាមប្រវត្តិអ្នកណាយ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំមិនដែរទេតែបែរជាសារព័ត៌មានខ្លះនោះទៅកាត់តសម្លេងខ្ញុំយកពាក្យខ្ញុំទៅបំភ្លើណាហើយខ្ញុំសត្វតែអាកំបុតរហូតដល់ប្រើពាក្យថាស្នេហាខ្ញុំមួយគូនេះគឺជាស្នេហាអពមង្គលបើពីដើមគេគេនិរទេសចោលណាខ្ញុំជាមនុស្សចង្រៃដល់ថ្នាក់ហ្នឹងផងការបាត់បង់នៅអវយវៈរបស់ខ្ញុំគឺជាការបាត់បង់មួយក្នុងការការពារទឹកដីការពារអាយុជីវិតរបស់មនុស្សកន្លងមកណាហើយខ្ញុំអត់បានទាមទារគុណសម្បត្តិគុណប្រយោជន៍អីទេតែបែរជាលោកទាំងឡាយមកចោទប្រកាន់ខ្ញុំដាក់ទំនាយខ្ញុំ សិតយកប្រពន្ធគេ អឺ លោកតាខ្លាំងណាស់យកប្រពន្ធគេ សិតតែថាភានេះត្រូវស្នេហ៍ខ្ញុំអីណាណីឥឡូវមនុស្សត្រូវស្នេហ៍មិនអីមិនមើល ហើយខ្ញុំសួរថាចេះប្រពន្ធអ្នកណាគេឲ្យឲ្យលោកឪនឹងយកស្រួលស្រួលម៉េះណា ឲ្យស្ដាប់ក្បាលស្ដាប់កតុយទេមកដល់ពាក្យអ្នកត្រូវចង់ជេរជេរខ្ញុំទទួលស្គាល់ខ្ញុំជាមនុស្សមហាជនក៏ប៉ុន្តែវាច្រើនពេកវាមានអារម្មណ៍ថាវាធ្វើឲ្យខ្ញុំទទួលយកអត់បានអញ្ចឹងពេលខ្លះក៏ខ្ញុំត្រូវតែចេញនិយាយប្រាប់ដែរថាកុំយករឿងពីអ្នកឯកជនរបស់ខ្ញុំហ្នឹងមកនិយាយនៅក្នុងជាប្រធានបទដើម្បីអ្នកទាំងអស់គ្នាធ្វើមេតិកា content សប្បាយរីករាយវាធ្វើឲ្យតម្លៃសិលធម៌និងគុណធម៌ របស់សង្គម គុណភាពនៃជីវិតរបស់ពីរអ្នកខ្ញុំវាធ្លាក់ចុះចង់និយាយចេះ យើងយើងមិនខ្វល់ទេនឹងធ្លាក់ធ្លាក់នេះក៏ប៉ុន្តែវាប៉ះពាល់ដល់តម្លៃវប្បធម៌ទំនៀមទម្លាប់ក្នុងនាមយើងជាខ្មែរនេះវាហែកហួរគ្នាដល់ដល់ថ្ងៃណាទើបបញ្ចប់ ហើយតាមដានអូយតាមដានតែរឿងគេ តែរឿងខ្ញុំពីរនាក់ហ្នឹងពេលខ្លះខ្ញុំទៅថតប្រហោះតែពីរនាក់ក៏ចូលមកជេរខ្ញុំដែរក៏មកទើខ្ញុំដែរសួរតែខ្ញុំទាំងពីរនាក់ដែលធ្វើអីលោកទាំងឡាយហ៎ខ្ញុំអត់បានធ្វើអីដែលខុសឆ្គងដែលដែលប្រឆាចពីពីច្បាប់សង្គមទេកន្លងមកនេះណារហូតដល់បង្កើតរឿងស្អីណាសិតតែខ្ញុំនឹងដាក់ស្នេហ៍មានស្រីស្រីមួយចំនួននោះណាអ្នកឯងនឹងវាត្រូវស្នេហ៍ខ្ញុំមិនខ្លះអ្នកឯងមើលទង្វើរបស់អ្នកឯងធ្វើទៅចង់ឲ្យគេស្រឡាញ់អ្នកឯងធ្វើកម្រិតអម៉េចហួសហេតុពេកដោយរឿងកន្លងមកចឹងមានអស់ហើយតាំងពីប្រើលុយទៅជួលស្រីនេះឲ្យនិយាយចេះជួលស្រីនោះឲ្យនិយាយចោះថាខ្ញុំធ្វើរឿងនេះធ្វើរឿងនោះចោតប្រកាន់ថាខ្ញុំលួចបន្តលួចស្អីណាខ្ញុំជាបុគ្គលណាណែអីណាសុំស្នេហ៍មនុស្សស្រីជាច្រើនដេញហ្គីតាឲ្យស្រីស្ដាប់អីអីណាណីអូមើលខ្ញុំឲ្យច្បាស់ផងលោកទាំងឡាយណាអើខ្ញុំបានខ្ញុំពីរអ្នកនេះបំរើជាតិសង្គមច្រើនច្រើនដែរហើយខ្ញុំមិនមិនចង់បានគុណសម្បត្តិហ្នឹងតែសូមឲ្យលោកទាំងឡាយមើលផងមើលខ្ញុំផងអូហេតុពេកដែលចោទប្រកាន់ខ្ញុំហើយដល់អញ្ចឹងសារព័ត៌មានដែលលំដាប់ថ្នាក់ជាតិអត់ដឹងទៅជឿតាមអាការចុះផ្សាយតាមអាអ្នកសារព័ត៌មានដែលវាគ្មានអាជីពនេះដោយលោកផាញ់វណ្ណៈអីហ្នឹង គាត់បានមើល គាត់អត់បានមើល caption របស់យើងទេអឺអ្នកម្ដាយចិត្តធម៌ហ៊ុនស៊ីណាត់ក៏លោកអត់បានចូលមកមើល caption ខ្ញុំគាត់ជឿទៅតាមពីអស់នោះដល់អញ្ចឹងវាមានការយល់ច្រឡំមួយតម្លាក់កំហុសមកខ្ញុំទាំងពីរណា ជនរងគ្រោះ តែជាជនរងគ្រោះតែខ្ញុំបានធ្វើអីខ្លះឲ្យអាប់អួរនៅសេរីនៅក្នុងសង្គមមួយនេះចុះអ្នកដទៃប្រព្រឹត្តរឿងផ្ដាស់ផ្ដាស់កន្លងមកមិនក៏មិនមិនចាប់អារម្មណ៍មកចាប់អារម្មណ៍តែរឿងខ្ញុំទាំងពីរទៅវិញខ្ញុំឆ្ងល់ហ្នឹង តែសូមនិយាយទៅនិយាយឲ្យទៅរឿងហ្នឹងអញ្ចឹងណានិយាយខុសប្រឆាចជាមួយនឹងប្រធានបទ caption របស់យើងនិយាយថ្ងៃទី13ខែ5ហ្នឹងអស់ចូលទៅមើលទៅនៅក្នុង caption លោកឪលោកឪសរសេរអីខ្លះសរសេរថាកុំឲ្យមកយកពេលវេលាហ្នឹងមកនិយាយរឿងផ្ទាល់ខ្លួនរបស់ពីរអ្នកខ្ញុំនឹងទៀតណាយកពេលទៅរកស៊ីចិញ្ចឹមជីវិតទៅសមាធិរកធម៌ដាក់ខ្លួនទៅ ហ្នឹងហើយនាំគ្នាសាងអំពើល្អទៅខ្ញុំមិនដែលទៅចែករំលែកនៅនៅគុណប្រយោជន៍ទាំងឡាយណាមួយដែលធ្វើឲ្យមនុស្សអាប់អួរសេរីទទួលមហន្តរាយឬក៏ទំអីណាចោទប្រកាន់ថាមនុស្សទាំងឡាយដោយសារតែមនុស្សទាំងអស់គ្នានឹងឯងមកមកប្រមាថមើលងាយខ្ញុំនឹងឯងបានជារឿងនឹងវាកើតឡើងទៅជារឿងចេញទៅរឿងចេះទៅវិញអត់មើល caption ដែលខ្ញុំបករណាទៅសេខ្ញុំបករណាសេថាចំនួនរបស់ខ្ញុំនេះវាកើតឡើងពីរលើកពីរជុំផ្សារឡើងវិញនឹងរឿងដដែលដដែលហ្នឹងឃើញទេឥឡូវជុំទី3ដែលត្រូវលើកផ្ទុះឡើងហ្នឹងគឺវារឿងដដែលដដែលហ្នឹងទៀតណាឃើញទេហើយសួរថាខ្ញុំទាំងពីរធ្វើអីធ្វើអីខុសជាមួយអ្នកទាំងអស់គ្នាបាទជាខ្ញុំចេញមកគ្រាន់តែចែករំលែកពធទៅតាមអ្វីពុទ្ធអវាទដែលព្រះបានបន្សល់ទុកនេះដូចជាការសមាធិបែបណាអីបែបណាអ្នកខ្លះចូលមកអត់ស្ដាប់ផងហ្នឹងចូលមកជេរខ្ញុំទាំងពីរប្រមាថប្រើពាក្យអសុរោះ ស្រាពាក្យអូយគាត់ស្ដាប់ណា ដែលវាបាត់បង់នៅតម្លៃគុណធម៌ទំនៀមទម្លាប់ប្រពៃណីវប្បធម៌ដូនតាខ្មែរហើយរឿងនេះវាក៏កើតឡើងតាមពីបុគ្គលម្នាក់ឬពីរនាក់តែប៉ុណ្ណោះដែលស្អប់ខ្ញុំខ្ញុំបករណាទាំងពីរនាក់ហ្នឹងអញ្ចឹងខ្ញុំបករណាចេញមកចែករំលែកនេះឆ្លើយបំភ្លឺនេះសូមឲ្យអ្នកសារព័ត៌មានទាំងឡាយដែលយករឿងខ្ញុំបករណាទាំងពីរទៅចុះខុសការគោលការណ៍ខុសការពិតហ្នឹងខ្ញុំបករណាធ្វើការចែករំលែកនៅចំណេះដឹងទាំងឡាយពាក់ព័ន្ធនឹងពធនេះពាក់ព័ន្ធនឹងសាសនានេះគឺសម្រាប់តែកូនសិស្សរបស់ខ្ញុំបករណាប្រហែលអ្នកដែលគេមានជំនឿគេបប្រតិបត្តិទៅគេទទួលបាននូវភាពរីកចម្រើនហើយក៏ទេសនានៅក្នុងផ្ទះរបស់ខ្ញុំភេទរបស់ខ្ញុំតែអ្នកទាំងអស់គ្នាមិនដឹងមកពីណា យកយកយក ចូលមកជេរហើយយកពាក្យសម្ដីខ្ញុំទាំងអស់ ទៅ ហ្នឹង ហើយបញ្ចេញបញ្ចូល បញ្ចេញបញ្ចូល ញ ញុះញង់ ឲ្យមហាជនមើលមកខ្ញុំជាមនុស្សដែលមិនល្អជាអីទៅជាខ្លួនឯងយកគ្រាន់តែយកយើងយករបស់គេទៅចុះហ្នឹងវាខុសបាត់ហើយព្រោះអ្នកអត់បានសុំសិទ្ធិរបស់ខ្ញុំណាតែយើងក៏មិនប្រកាន់ដែរព្រោះខ្ញុំជាមនុស្សដែលមានមហាជនមាន fan អ្នកគ្រប់គ្រងអញ្ចឹងខ្ញុំក៏ខ្ញុំអត់ខ្វល់ដែរឲ្យតែឲ្យតែចុះទៅល្អចែករំលែកទៅនៅអ្វីដែលល្អតែនេះវាបាត់ពាក្យរបស់ខ្ញុំបាត់ពាក្យរបស់លោកឪណាបាត់ពាក្យហើយថែមពាក្យទៅជាបង្កពាក្យហ្នឹងឆ្លើយទៅជាពាក្យញុះញង់ឲ្យមហាជនមកមើលមកខ្ញុំហ្នឹងថាបែបនេះបែបនោះឥឡូវខ្ញុំចេញមកវិញថាឲ្យពុកម៉ែបងប្អូននិងអ្នកមីងហ៊ុនស៊ីណាសូមចូលទៅពិចារណានិងស្ដាប់ដីការបស់លោកឪដែលលោកឪគាត់ខុសថ្ងៃទី3ខែ5គឺយើងអត់មានពាក់ព័ន្ធជាមួយនឹងរឿងអឺសង្គ្រាមទេខ្ញុំចង់និយាយរឿងការផ្ទុះ ហ្នឹងហើយ និយាយមហាជននេះនិយាយរឿងខ្ញុំនេះពីពី3លើកហ្នឹងទៅហើយ ហើយរឿងសង្គ្រាមស្អីខ្ញុំមានសិទ្ធិអំណាចស្អីឆ្ងល់ដែរអត់យល់ខ្ញុំមានសិទ្ធិអំណាចអីចង់ឲ្យណាវាយគ្នាក៏បានណាក៏បានដែរ ខ្ញុំ បើខ្ញុំអាចមានរិទ្ធដល់ខ្លាំងនឹងប៉ុណ្្នឹងខ្ញុំបញ្ចប់ទាំងអស់សង្គ្រាមលើលោកហ្នឹង មិនថាអ៊ីរ៉ង់មិនថាប្រទេសណាទេខ្ញុំមិនចង់ឲ្យកើតទេបើសិនតែខ្ញុំមានរត់ចឹងមែនណាអីលោកឲ្យលោក ចាអញ្ចឹងសូម ហ្នឹងហើយអញ្ចឹងសូមពិចារណាដល់គ្នាខ្ញុំសូមលើកម្រាមទាំង5នេះថ្វាយបង្គំលោកទាំងឡាយទៅមកឈប់ឈប់តាមតាមរឿងខ្ញុំទៅ អូយបែហើយបែមែនតាបើ ឃើញខ្ញុំប្រកាសណាលើកដៃថ្វាយបង្គំម្រាម5ថាខ្ញុំប្រមាណទៀតខ្ញុំវាអត់មានដៃពីរទេអឺដៃមួយទៀតជូនជាតិបាត់ទៅហើយ ឲ្យយល់ផងមែនតា កាន់ទ្រូងណាស់រាល់ថ្ងៃនេះ បើមើលព័ត៌មានមកគឺជេររហូតចាបើមិនបានទេគឺថាអូយគឺអត់ឲ្យរស់សុកហ្មងអញ្ចឹងមានអារម្មណ៍ថានៅ ឥឡូវចាប់ពីថ្ងៃនេះទៅខ្ញុំមិនខ្វល់ទេខ្ញុំគិតឲ្យរឿងអនាគតរឿងខ្ញុំទាំងពីរនាក់ត្រូវដើរច្រៀងច្រៀងត្រូវដើរទៅសបាយថតប្រហោះណានៃវាជាសិទ្ធិរបស់ខ្ញុំអញ្ចឹងចាំមើលថាតើវាមានរឿងស្អីទៀត សារព័ត៌មាន ចាំមើលសារព័ត៌មានមកទៀតតាមតាមមកទៀតអូយ អរគុណច្រើនចា លាឱកាសនេះដើម្បីឆ្លើយបញ្ជាក់ទៅខាងអស់លោកមួយចំនួនដែលជាខាងសារព័ត៌មានក្តីក៏ដូចជាអ្នកម្ដាយចិត្តធម៌ហ៊ុនស៊ីណាតក្តី ដែលកន្លងមកនេះមានការផ្ទុះឡើងកក្រើករវាងជីវិតឯកជនរបស់ខ្ញុំទាំងពីរនាក់ដែលពាក់ព័ន្ធនឹងសំណេរមួយដែលខ្ញុំបកករណាបានបង្ហោះកាលពីថ្ងៃទី13ខែ5កន្លងមកតាមការពិតទៅការចេញមកបកស្រាយនៅក្នុងពេលនេះមិនមែនជាការចង់ឈ្នះចង់ចាញ់ទៅលើលោកទាំងឡាយណាឬក៏ពុកម៉ែបងប្អូនណាទេគ្រាន់តែចង់ការពារនៅសិទ្ធិដែលអ្វីដែលខ្ញុំបកករណាទាំងពីរមិនបានធ្វើខុសហើយត្រូវបានសារព័ត៌មានដែលមិនមែនជាអាជីពមួយចំនួនបានក្លែងបន្លំបំភ្លឹះពាក្យរបស់ខ្ញុំបកករណាដែលបានចុះផ្សាយកាលពីថ្ងៃទី13ខែ5កន្លងមកនោះណាអញ្ចឹងក្នុងពេលវេលានេះខ្ញុំបកករណាទាំងពីរក៏សូមចូលខ្លួនមកស្រាយបំភ្លឺអំពី caption កាលដែលខ្ញុំបកករណាបានសរសេរកាលពីថ្ងៃទី13នោះដូច្នេះលោកទាំងឡាយបងប្អូនទាំងអស់គ្នាដែលកំពុងតែមានការចាប់អារម្មណ៍រឿងការចុះផ្សាយអំពីការសរសេរទាំងឡាយរបស់ខ្ញុំទាំងពីរនាក់នៅថ្ងៃ13នោះសូមនាំគ្នាចូលទៅមើលទៅមើលអានេះ caption ដែលខ្ញុំបកករណាបានសរសេរនោះឲ្យបានច្បាស់លាស់សិននៅក្នុង caption នោះខ្ញុំបកករណាបាននិយាយថាពាក់ព័ន្ធនឹងការផ្ទុះឡើងរញ៉ៃវែកញែកអំពីរឿងជីវិតឯកជនរបស់ខ្ញុំទាំងពីរនាក់នេះវាកើតឡើងចំនួន2លើកមកហើយហើយយើងទាំងអស់គ្នាក៏បានដឹងដែរថាស្រុកទេសរបស់យើងកន្លងមកនេះកំពុងតែប្រឈមមុខនឹងភាពមួយគេហៅថាមិនល្អប្រពៃទេដូច្នេះសូមអ្នកទាំងអស់គ្នាកុំចំណាយពេលវេលាមកចាប់អារម្មណ៍រឿងជីវិតឯកជនរបស់ខ្ញុំពេកគួរតែនាំគ្នាយកពេលវេលានឹងទៅទៅគិតគូររឿងប្រទេសជាតិជួយគ្រប់គ្រងទៅដល់លោកអ្នកមានបុណ្យដែលមានតួនាទីដឹកនាំផ្លូវលោករបស់យើងរាល់ថ្ងៃហ្នឹងត្រូវជួយគ្រប់គ្រងគាត់ឲ្យមានកម្លាំងចិត្តដើម្បីឲ្យគាត់មានកម្លាំងចិត្តធ្វើការងារដើម្បីរាជរបស់គាត់ហើយនៅក្នុង caption ហ្នឹងខ្ញុំបកករណាបានសរសេរទៀតថារឿងផ្ទុះឡើងរវាងដំណើរជីវិតឯកជនរបស់ខ្ញុំទាំងពីរវាពីរលើកទាំងលើកនេះហើយតែវានឹងផ្ទុះឡើងនៅលើកទី3ហើយលើកទី3នោះខ្ញុំបានសរសេរថាជីវិតឯកជនរបស់ខ្ញុំនឹងត្រូវផ្ទុះឡើងនៅជុំទី3ទៀតគឺចំថ្ងៃច័ន្ទទី25ខែ5ហ្នឹងពីព្រោះដំណើរជីវិតរបស់ខ្ញុំបកករណារាល់ថ្ងៃខ្ញុំតែងតែមានអានេះណែសិភៅកត់ត្រាប្រចាំថ្ងៃរបស់ខ្ញុំបកករណានៅរឿងហេតុកន្លងមកត្រូវកើតថ្ងៃណាអីថ្ងៃណាដើម្បីជាចំណាំណាអឺអញ្ចឹងខ្ញុំបកករណាចូលមកសម្ដែងហ្នឹងថាថ្ងៃជុំទី3ដែលត្រូវផ្ទុះឡើងរវាងបញ្ហារឿងឯកជនរបស់ខ្ញុំទាំងពីរនាក់នឹងត្រូវផ្ទុះឡើងនៅជុំទី3នៅថ្ងៃច័ន្ទទី25ហ្នឹងខ្ញុំប្រសេចឹងមែនហើយក្នុងហ្នឹងខ្ញុំក៏បានបន្តទៀតថាលោកទាំងឡាយមិនត្រូវចំណាយពេលវេលាណាមួយមកតាមដានរឿងជីវិតឯកជនរបស់ខ្ញុំទេគួរតែយកពេលវេលាទៅពិចារណាទៅជួយមើលស្ថានភាពរកស៊ីចិញ្ចឹមជីវិតណានឹងជួយដល់សង្គមមើលស្ថានភាពសង្គមត្រូវធ្វើអីយើងត្រូវលើកកម្លាំងចិត្តយ៉ាងម៉េចអីយ៉ាងម៉េចកុំរវល់តែចំណាយពេលវេលាមកតាមដានរឿងជីវិតឯកជនរបស់ខ្ញុំទាំងពីរពេកតែបែរជាសារព័ត៌មានខ្លះគាត់បែរជាចូលទៅបំភ្លឺពាក្យថាខ្ញុំទាំងពីរហ្នឹងបានប្រកាសថាជុំទី3ដែលពាក់ព័ន្ធនឹងសង្គ្រាមមានណានោះនឹងត្រូវផ្ទុះឡើងហ្នឹងហើយនឹងត្រូវផ្ទុះឡើងបើសិនជាមនុស្សទាំងអស់ហ្នឹងប្រមាណខ្ញុំទាំងពីរនាក់ជុំទី3នឹងត្រូវផ្ទុះឡើងស្អីណានេះអញ្ចឹងទៅវិញឃើញទេ នេះវាគេនិយាយភាសា ពិបាកណាស់ គេនិយាយភាសារឿងឯកជនរបស់គេចង់និយាយខ្ញុំនេះលោកឪសរសេរចេះចូលទៅមើលថ្ងៃទី13ខែ5លោកឪគឺគាត់សរសេរ caption មួយថាកុំកន្លែងតែរវល់និយាយដើមរឿងឯកជនរបស់លោកឪពេកជាមួយមានសុខភាពពេកណាឲ្យទៅរកស៊ីចិញ្ចឹមជីវិតទៅយកពេលវេលាហ្នឹងទៅធ្វើរឿងដែលល្អៗសម្រាប់ប្រទេសជាតិសម្រាប់សង្គមជាតិសម្រាប់ខ្លួនឯងទៅក្រែងលោវាមានរឿងទូ